ีกรณีอากิภัยบาเพลิงกำบงแต่แช่ไพรแช่กันหลายตีแตงดาวตำบอลเจียมันรีบร้อยบานตามตองตุนเลสับข้างมุกนังสลาเบที่ตามบันไดเพลย์เจลิกแรมทักในขนมพุ่มซาโต้สังกัดตัวสังกัดคันรถไฟแก้วแล้วจอลกับปงแต่คลังบ่าจอลกับปงแต่คลังเพลิงกับปงแต่เรียลบ่าเรียลแช่แต่ไพรเซนเซนเดียดบันไดตีแตงนี้เวียมันเมียนเตียบ่าเวียมันเมียนเตียไปเชียร์โปรเตบ่าโปรเชียร์กันไหลเจ้าสำรามเชียร์กันไหลสมัยดอกบ่าแล้วขึ้นท่าเพลิงกับปงแต่แช่คลังให้เวียจังเรียลบาเรียลปัดนะปัดในเป็นนังติดจึงเอ่อชมบัตเธอแคปไซไลนี้บากรอนแต่จีปอร์เมียนมวยใช้ชุนตลอดประเมินปกไม้บงโอนดูแต่ในชุนผมเหมือนปะอัลบามันจะยังตัวสกายรุ่นมันยงกับปงเธอแคปไซไลนี้แต่ใบใจชุนជាព័ត៌មានជាដំណឹងទៅដល់បងប្អូនជាពលរដ្ឋដែលគាត់រស់នៅក្នុងខណ្ឌអសីកែវក៏មានការភ័យព្រួយបារម្ភបាទថាឆេះផ្ទះបាទគឺមិនមែនឆេះផ្ទះទេគឺឆេះព្រៃឆេះសំរាមដែលជាកន្លែងតំបន់មិនរៀបរយនៅតាមដងដល់ហើយដែរចាំមើលលោកនឹងសនំពោសុំឡានទឹកមកជួយអន្តរាគមជួយបន្លត់ឬក៏យ៉ាងម៉េចទេបាទមិនចឹងទេមានតែទុកទៅរៀលដាល់ទៅកន្លែងផ្សេងរៀលដាល់ពីកន្លែងមួយទៅកន្លែងមួយទៀតបាទលោកឃើញមានបងប្អូនជាពលរដ្ឋគាត់ចំនួនប្រមាណ 3-4 នាក់កំពុងតែធ្វើការដងទឹកពីទន្លេយកមកជះបាទយកមកជះហើយតែមានភ្លើងឆេះបាទមានផ្សែងគឺតែងតែមានខ្យល់ហើយខ្យល់កំពុងតែខ្លាំងតែម្ដងបាទបាទប្រិមត្តនិកជនហើយខ្ញុំមកដឹងថាអ្នកដុតនឹងជាអ្នកណាគេដែលគាត់ដុតបាទឥឡូវមានតសាក់សួរទៅដល់គាត់បាទសាក់សួរគាត់មើលថាអ្នកណាជាអ្នកមកដុតបាទហើយការដុតនេះទៀតសោតមានបានជូនដំណឹងទៅដល់ប្រជាពលរដ្ឋឲ្យគាត់ដឹងអត់បាទឥឡូវនេះបាទដឹងសភាអ្នកណាទៀតបាទកន្លែងនេះទិញលូអេតចាយបាទតំបន់មិនរៀបរយនេះកន្លែងនេះគឺជាតំបន់មិនរៀបរយខាងមុខសាលាបេលធីនឹងតែម្ដងបាទសាលាបេលធីខ្ញុំកំពុងដើររមើលសភាស៊ូអានឹងអីគេបងអេតចាយមែនបងសម្រាមមែនអេតចាយទេបាទនោះបងប្រុសនោះក៏អ្នកដឹងហ៎បងប្រុសហ៎បងបងសុំបន្តិចមើលបងការដុតនឹងដុតតាំងពីស្មែណាមកបងខ្ញុំអត់ដឹងដែរខ្ញុំទៅមកផ្ទះមិញមកផ្ទះមិញបងឯងសភាមួយខ្ញុំនេះមានរូបបងឯងតាឥឡូវបងឯងបញ្ជាក់បន្តិចមើលបងអ្នកណាគេជាអ្នកដុតបាទតាមឯងមានឈៀតអត់ផងនេះរូបបងឯងគាត់ដុតតាំងមកម៉ាន់អត់ដឹងទេ
ខ្ញុំមកដល់ឃើញឆេះហុយពេញហ្នឹងមិញខ្ញុំខ្ញុំរួមការហើយហើយអ្នកណាគេជាអ្នកដុតគាត់គាត់ខាងណាសៃកែវហ៎គាត់ខាងអាញាធោកខាងអាសៃកែវបាននេះពួកខ្ញុំមិញខ្ញុំថតបងអីទុកដែរនេះបាទបាទអញ្ចឹងបងអីឃើញប៉ណ្ណានិយាយប៉ុណ្ណឹងមកគាត់បានមកប្រាប់បងប្អូនជាពលរដ្ឋអត់ថាគាត់ដុតហ្នឹងដុតដើម្បីអ្វីហើយគាត់ថាគាត់ថាគាត់បានប្រាប់ជាពលរដ្ឋតែគាត់ដុតញ៉ាំតែទៅផ្ទះជំរំនេះបាទតែពួកខ្ញុំគិតថាអត់ស្មានបាក់ខានមានតែពលពួកខ្ញុំវិញព្រោះថាខ្ញុំទៅឆែកខ្លួនអីចឹងទៅវាហត់ផ្សែងហ្នឹងឲ្យផ្សែងមកចូលចាខ្ញុំក៏បែកបានឯងព្រោះបាទគាត់ថាគាត់ជាអីគេបងប្រុសមិញគាត់ថាគាត់ជាអភិបាលខណ្ឌអភិបាលខណ្ឌអាស័យកែវបាទអើហើយគាត់តាមមួយកម្រិតហ្នឹងបាទបាទអញ្ញាធោបោះសាលាខណ្ឌសៃកែវហើយគាត់អត់បានប្រាប់យើងថាម៉េចទេគាត់មានបានប្រាប់ជាពលរដ្ឋទេគាត់ថាគាត់ដុតហើយមកគាត់ប្រាប់ជាពលរដ្ឋថាគាត់មកសម្អាតបរិស្ថានសម្អាតបរិស្ថាននៅកន្លែងហ្នឹងបាទពេលដែលយើងឃើញភ្លើងយើងទៅសួរគាត់ថាគាត់ដុតសម្អាតបាទហើយចុះបើសិនជាតាមបងប្អូនប្រជាពលរដ្ឋគាត់រស់នៅហ្នឹងថាមានអារម្មណ៍យ៉ាងម៉េចដែរចំពោះការគាត់ដុតសម្អាតបរិស្ថានអញ្ចឹងលោកថាខ្ញុំអត់មានឈោមឈោមមុខខ្លាំងផ្សែងផ្សែងផ្សែងហើយទៅមានកូនខ្ញុំមកក្តៅខ្លួនឈឺអីចឹងទៅហិចទៅគាត់ឆាប់ចូលដល់ផ្ទះខ្លួនខ្ញុំទៀតបាទបាទបាទមួយចិត្តរហូតផងបាទហើយចេះជាការសនំពោបងសនំពោថាម៉េចមុនដុតនឹងឲ្យម៉េចដែរសនំពោកុំឲ្យគាត់ដុតទៅទៀតព្រោះបើសិនជាគាត់ចង់សម្អាតឲ្យគាត់ធ្វើអីមកខ្លួនឆាយចូលទៅចោលទៅបាទបាទបាទចឹងវាអត់ល្អទេសម្រាប់ទឹកទៀតខ្លួនខ្ញុំបាទបាទបាទបើខ្ញុំទៅឆាប់ចូលចាក់ខ្លួនខ្ញុំទៅខ្ញុំមានចម្រងឲ្យចូលកោនបាទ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 អូបាទបាទអូខេបងអរគុណច្រើនបងប្អូនណាបាទបាទបាទឥឡូវយើងបានធ្វើការសិភាជាមួយនឹងបងប្អូនប្រជាពលរដ្ឋគាត់ថាខាងអាជ្ញាធរបាទខាងអាជ្ញាធរតឡាខណ្ឌរិស័យកែវជាអ្នកមកដុតប៉ុន្តែដូចអ្វីដែលគាត់លើកឡើងគាត់ថាមានការប៉ះពាល់ទៅដល់សុខភាពរបស់គាត់ក៏ដូចជាការមិនបានជូនដំណឹងគឺគាត់ថានៅនេះមានសម្បូរទៅដល់ចាស់ចរិយាជើអីចឹងប៉ះពាល់សុខភាពជាពលរដ្ឋចឹងហ្មងណាបាទយើងក៏មិនហ៊ានអាកណ្ណនិយាយអ្វីស្ដីអីជ្រៅជាងនឹងទៀតទេបាទប្រិមត្តនិជនព្រោះយើងឃើញនេះសិតតែសម្រាមបាទលោកក៏បានធ្វើការសម្អាតដោយសារការដុតបាទដើម្បីបរិស្ថានស្អាតស្អាតតាមដងទន្លេប៉ុន្តែការខាងអាញាធរខណ្ឌអាស័យកែវគាត់លើកឡើងយ៉ាងណានោះយើងអត់ទាន់បានសិភាសួរគាត់ទេព្រោះគាត់នៅខាងក្រមបាទគាត់នៅខាងក្រមផ្សែងខ្លាំងពេកបាទទៅអត់រួចទេផ្សែងខ្លាំងបាទអញ្ចឹងមិញខ្ញុំបានធ្វើការសិភាសួរនាំជាមួយនឹងប្រជាពលរដ្ឋមួយចំហ៊ានសិនបាទហើយចាំបន្តិចខ្ញុំនឹងធ្វើការសិភាជាមួយអ្នកដុតបាទតើគាត់នឹងជាខាងណាបាទជាអាញាធររបស់សាលាខណ្ឌអាស័យកៅពិតប្រកបមែនឬមួយក៏យ៉ាងម៉េចបាទដោយការលើកឡើងរបស់ជាពលរដ្ឋណាក៏លើកឡើងមកអញ្ចឹងបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតប្រិមត្តទីតាំងនេះគឺនៅតាមដងទន្លេសាបបាទខាងមុខនឹងសាលាបេធីអន្តរជាតិហ្នឹងបាទតាមបណ្ដោយផ្លូវជាតិលេខ5ស្ថិតនៅក្នុងភូមិសាតូចសង្កាត់ទួលស្កែទី1ខណ្ឌអាស័យកៅរាជធានីភ្នំពេញបងប្រុសមានដឹងថាគាត់អ្នកដុតនឹងជាអ្នកណាដែរអត់ស្គាល់ទេហើយដុតយូរនៅបងអត់ដឹងដែរខ្ញុំទៅដើរមកឃើញឆេះហ្មងណាប្រអើគេប្រអើឯងចឹងបាទគាត់ធ្វើការនៅសាលាខណ្ឌបាទបាទបាបាទអរគុណណាស់ប្រិមិត្តពុកម៉ែបងប្អូនទ្រូតេសិកជនជាទីគោរពនិងជាទីរាប់អានអញ្ចឹងខ្ញុំធ្វើការផ្សាយឡាយនេះគ្រាន់តែជាព័ត៌មានមួយជាដំណឹងមួយជម្រាបជូនទៅដល់បងប្អូនប្រជាពលរដ្ឋដែលគាត់រស់នៅក្នុងខណ្ឌអាស័យកៅអំបញ្ញមិញនេះគេថាគាត់មានភ័យមានការភ័យព្រួយយ៉ាងខ្លាំងដោយសារការផ្សាយនឹងហុយបាទក្មួលខ្មាញ់ពេញតែមេអញ្ចឹងណាបាទហុយក្មួលខ្មាញ់ពេញតែមេដូចបានឃើញនៅក្នុងរូបភាពអញ្ចឹងបាទឥឡូវនេះភ្លើងកំពុងតែឆេះរាលដាលទៀតហើយបាទប្រិមិត្តនេះបាទឆេះវា
ยี่รวมตีตังนี่คือตราบานสำแอดบานตราบานสำแอดเอารู้หรือเตะเชนยาห่าวในลาวใต้สำรามก็โดยจีสมัยแตงเกรียมแตงสลอนั่งอร่อยเพลิงกับบงได้ใช้บารีดาของได้ให้มีดามเชิญนิทอมมวยฉงแงนนั่งใส่หอยหลังคลังแต้มดองมามีการเผยปลุยบารมตะดองเนี่ยใส่แก้วเนี่ยตู้สกายดิสมันแต่เพลิงใช้เตะบ้านจังขยมบ้านปุยกำศบ้านสมอกุลจมูกการยกจัดตก